ជំរាបសួរខ្ញុំបាទឈ្មោះឈូកពិសិដ្ឋនៅក្នុងក្រុមជំនួយជាតិខ្ញុំមានតួនាទីជាអ្នកចាត់ការក្រុមសម្រាប់ការងាររបស់ខ្ញុំខ្ញុំបែងចែកជា3ដំណាក់កាលគឺការដំណាក់កាលទី1គឺដំណាក់កាលមុនការប្រមូលផ្ដុំដំណាក់កាលទី2គឺដំណាក់កាលកំឡុងពេលប្រមូលផ្ដុំនិងដំណាក់កាលទី3គឺបន្ទាប់ពីបញ្ចប់នៃការប្រមូលផ្ដុំសម្រាប់ដំណាក់កាលទី1នៃការប្រមូលផ្ដុំខ្ញុំត្រូវការរៀបចំអំពីពាក់ព័ន្ធជាមួយនឹងការចំណាយពាក់ព័ន្ធជាមួយនឹងសម្ភារៈវឹកហាត់សម្ភារៈគួរក៏ដូចជាការជ្រើសរើសកីឡាករការចោះឈ្មោះកីឡាករពាក់ព័ន្ធជាមួយនឹងត្រូវដឹងអំពីបទបញ្ជានៃការប្រកួតនានាដើម្បីឲ្យដឹងថាតើពួកយើងត្រូវរៀបចំរបៀបម៉េចអីរបៀបម៉េចពាក់ព័ន្ធជាមួយនឹងការងារផ្សេងទៀតពាក់ព័ន្ធជាមួយនឹងសម្បត្តិយន្តហោះការហោះហើរពាក់ព័ន្ធជាមួយនឹងទិដ្ឋាការដែលយើងអាចនិយាយបានថាអំពីវីសាសម្រាប់ដែលយើងធ្វើដំណើរទៅប្រទេសដែលយើងត្រូវចូលរួមបន្ថែមពីនេះទៅទៀតខ្ញុំត្រូវទំនាក់ទំនងជាមួយនឹងបណ្ដាក្លឹបនានាដែលពាក់ព័ន្ធជាមួយនឹងការជ្រើសកីឡាករដើម្បីដឹងពីស្ថានភាពកីឡាករបន្ទាប់មកខ្ញុំនឹងត្រូវធ្វើលិខិតស្នើសុំកីឡាករដើម្បីចូលរួមប្រមូលផ្ដុំនិងចូលរួមប្រកួតសម្រាប់ក្រុមជំនួយជាតិហើយបន្ទាប់ពីនេះទៅទៀតគឺខ្ញុំត្រូវតាក់ទងជាមួយនឹងសហព័ន្ធបាល់ទាត់អាស៊ីក៏ដូចជាសហព័ន្ធបាល់ទាត់អន្តរជាតិដែលយើងហៅថា FIFA ក៏ដូចជាក្រុមម្ចាស់ផ្ទះដើម្បីសម្រួលនឹងសម្របសម្រួលនឹងទំនាក់ទំនងអំពីការងារទូទៅសម្រាប់នៅពេលនេះគឺជាកំឡុងពេលដែលមានការរីកត្បាតអំពីជំងឺ Covid ដូច្នេះពួកខ្ញុំត្រូវគិតអំពីបញ្ហាការរៀបចំពាក់ព័ន្ធជាមួយនឹងការការពារជំងឺ Covid កំឡុងពេលដែលធ្វើដំណើរកំឡុងពេលស្នាក់នៅនិងកំឡុងពេលប្រកួតសម្រាប់ដំណាក់កាលទី2នៃការងាររបស់ខ្ញុំគឺពាក់ព័ន្ធជាមួយនឹងការងាររៀបចំទូទៅកំឡុងពេលនៃការប្រមូលផ្ដុំជាទូទៅខ្ញុំតែងតែមានការប្រជុំជាប្រចាំថ្ងៃដើម្បីពិភាក្សាការងារជាមួយនឹងលោកគ្រូបង្គោលក៏ដូចជាអ្នកចាត់ការទូទៅគឺលោកកេសកេហុងដាក៏ដូចជាក្រុមការងារផ្សេងៗដើម្បីពិភាក្សាអំពីកម្មវិធីវឹកហាត់អំពីកម្មវិធីនៃការហូបចុកសម្រាប់កីឡាករនិងកម្មវិធីប្រជុំក៏ដូចជាការធ្វើដំណើរនានានៅក្នុងកំឡុងពេលនៃការប្រមូលផ្ដុំនិងការវឹកហាត់គឺពាក់ព័ន្ធជាពិសេសគឺពាក់ព័ន្ធជាមួយនឹងក្រុមម្ចាស់ផ្ទះដែលដើម្បីធ្វើការងារសម្របសម្រួលការងារផ្សេងផ្សេងគឺពាក់ព័ន្ធជាមួយនឹងសន្តាគារដូចគ្នាបន្ថែមពីនេះទៅទៀតគឺសម្រាប់ការខ្ញុំមានតួនាទីក្នុងការគ្រប់គ្រងនិងការចំណាយទូទៅនៃក្រុមជំនួយជាតិនៅកន្លងពេលនៃការប្រមូលផ្ដុំជាទូទៅមុនការប្រកួតមួយថ្ងៃខ្ញុំតែងតែមានការប្រជុំមួយដែលគេហៅថា Match Coordination Meeting ដែលខ្ញុំត្រូវមានការប្រជុំជាមួយនឹងក្រុមម្ចាស់ផ្ទះគណៈកម្មការនៃការប្រកួតក៏ដូចជាអ្នកតំណាងនៃសហព័ន្ធបាល់ទាត់អាស៊ី AFC និងអ្នកតំណាងនៃសហព័ន្ធកីឡាបាល់ទាត់អន្តរជាតិគឺ FIFA ដើម្បីទទួលបាននូវព័ត៌មានសម្រាប់ការរៀបចំផ្សេងៗកំឡុងពេលប្រកួតក្រៅពីការងារស្នូលរបស់ខ្ញុំខ្ញុំមានតួនាទីមួយផ្សេងទៀតគឺជាអ្នកបកប្រែសម្រាប់អ្នកចាត់ការទូទៅគឺលោកកេសកេហុងដាក្នុងកំឡុងពេលនៃការប្រជុំនានាកំឡុងពេលនៃការវឹកហាត់ក៏ដូចជាការប្រកួតខ្ញុំតែងតែដើរតួជាអ្នកបកប្រែសម្រាប់ក្រុមសម្រាប់ការងារចុងក្រោយរបស់ខ្ញុំគឺបន្ទាប់ពីបញ្ចប់បេសកកម្មក្រុមជំនួយជាតិខ្ញុំត្រូវធ្វើរបាយការណ៍ផ្សេងៗពាក់ព័ន្ធជាមួយនឹងការចំណាយក៏ដូចជាពាក់ព័ន្ធជាមួយនឹងបច្ចេកទេសនិងសមិទ្ធផលនានានៃការរៀបចំនឹងបេសកកម្មរបស់យើងសម្រាប់រាជការទទួលឋានៈដឹកនាំនៃសហព័ន្ធកីឡាបាល់ទាត់កម្ពុជាជាចុងក្រោយខ្ញុំបាទសូមអរគុណទៅដល់កីឡាករនិងក្រុមការងារនៃក្រុមជំនួយជាតិទាំងអស់ដែលតែងតែធ្វើការងារសហការជាមួយគ្នាបានយ៉ាងល្អខ្ញុំសង្ឃឹមថាពួកយើងនៅតែបន្តធ្វើការងារសហការជាមួយគ្នាបន្តទៅទៀតដើម្បីឲ្យក្រុមជំនួយជាតិមួយនេះកាន់តែរីកចម្រើនកោជាសូសូ